តតនបេដកលេខ22មហាតណ្ហាសង្ខយសូត្រទី8ទំព័រទី150វគ្គទី80ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខុទ្រង់សម្រេចសម្រានព្រះឥរិយាបថក្នុងវត្តចេតពនរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីសម័យនោះឯងភិក្ខុឈ្មោះសាតិជាកូននៃព្រានសំណាញ់មានទិដ្ឋិអាក្រក់កើតឡើងយ៉ាងនេះថាវិញ្ញាណនេះរមែងស្ទុះទៅអន្ទោលទៅមិនដាច់មិនคลายទៅជាអ្វីដតីឡើយយ៉ាងណាអាត្មាអញក៏បានដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុទ្រង់សំដែងហើយយ៉ាងនោះដែរពួកភិក្ខុជាច្រើនរូបបានលើដំណឹងថាសាតិភិក្ខុកេវត្តបុត្រមានទិដ្ឋិអាក្រក់កើតឡើងយ៉ាងនេះថាវិញ្ញាណនេះរមែងស្ទុះទៅអន្ទោលទៅមិនដាច់មិនคลายទៅជាអ្វីដតីឡើយយ៉ាងណាអាត្មាអញក៏បានដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុសំដែងហើយយ៉ាងនោះដែរតើភិក្ខុទាំងនោះចូលទៅរកសាតិភិក្ខុកេវត្តបុត្រលុះចូលទៅដល់ហើយបានសួរសាតិភិក្ខុកេវត្តបុត្រដូច្នេះថាមនាលអាវុសោសាតិបានលឺថាអ្នកមានទិដ្ឋិអាក្រក់កើតឡើងយ៉ាងនេះថាវិញ្ញាណនេះរមែងស្ទុះទៅអន្ទោលទៅមិនដាច់មិនคลายទៅជាអ្វីដតីឡើយយ៉ាងណាអាត្មាអញក៏បានដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុសំដែងហើយក៏យ៉ាងនោះដែរដូច្នេះមានឬសាតិភិក្ខុកេវត្តបុត្រឆ្លើយតបថាមនាលអាវុសោទាំងឡាយវិញ្ញាណរមែងស្ទុះទៅអន្ទោលទៅមិនដាច់មិនคลายទៅជាអ្វីដតីយ៉ាងណាខ្ញុំក៏បានដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុសំដែងហើយយ៉ាងនោះដែរដូច្នេះមែនគ្រានោះភិក្ខុទាំងនោះមានបំណងនឹងដោះសាតិភិក្ខុកេវត្តបុត្រឲ្យរួចចាកទិដ្ឋិអាក្រក់នោះទើបនិយាយពន្យល់ដាស់តឿនក្រើនរំលឹកថាមនាលអាវុសោសាតិអ្នកកុំនិយាយយ៉ាងនេះឡើយអ្នកកុំនិយាយបង្កាច់ព្រះមានព្រះភិក្ខុព្រោះថាការដែលពោលបង្កាច់ព្រះមានព្រះភិក្ខុមិនប្រពៃទេត្បិតព្រះមានព្រះភិក្ខុព្រះអង្គមិនមានបន្ទូលយ៉ាងនេះឡើយមនាលអាវុសោសាតិព្រះមានព្រះភិក្ខុសំដែងហើយដោយអនេកបរិយាយថាវិញ្ញាណកើតឡើងព្រោះអាស្រ័យបច្ច័យបើវាចាកបច្ច័យហើយការកើតឡើងនៃវិញ្ញាណក៏មិនមានសាតិភិក្ខុកេវត្តបុត្រកាលបើភិក្ខុទាំងនោះនិយាយពន្យល់ដាស់តឿនក្រើនរំលឹកយ៉ាងនេះហើយក៏នៅតែចូលចិត្តប្រកាន់ទិដ្ឋិអាក្រក់នោះដដែលហើយនិយាយប្រកាយតាមកម្លាំងដូច្នេះថាមនាលអាវុសោទាំងឡាយវិញ្ញាណនេះរមែងស្ទុះទៅអន្ទោលទៅមិនដាច់មិនคลายទៅជាអ្វីដតីឡើយយ៉ាងណាខ្ញុំក៏បានដឹងនៅធរដែលព្រះមានព្រះភិក្ខុ
ទ្រង់សម្ដែងហើយក៏យ៉ាងនោះដែរដូច្នេះឯងការដែលភិក្ខុទាំងនោះមិនអាចនឹងដោះសាតិភិក្ខុកេវត្តបុត្រឲ្យរួចចាកទិដ្ឋិអាក្រក់នោះបានហើយតើភិក្ខុទាំងអំបាននោះនាំគ្នាចូលទៅគាល់ព្រះមានព្រះភិក្ខុលោកចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំនៅព្រះមានព្រះភិក្ខុរួចអង្គុយក្នុងទីដ៏សមគួរលោកភិក្ខុទាំងនោះអង្គុយក្នុងទីសមគួរហើយបានក្រាបបង្គំទូលព្រះមានព្រះភិក្ខុដូច្នេះថាបបពិតព្រះអង្គដ៏ចម្រើនសាតិភិក្ខុកេវត្តបុត្រមានទិដ្ឋិអាក្រក់កើតឡើងយ៉ាងនេះថាវិញ្ញាណនេះរមែងស្ទុះទៅអន្តលទៅមិនដាច់មិនคลายទៅជាអ្វីដតីឡើយយ៉ាងណាអាត្មាអញក៏បានដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុសំដែងហើយក៏យ៉ាងនោះដែរបបិទ្ធព្រះអង្គដ៏ចម្រើនគ្រានោះយើងខ្ញុំព្រះអង្គបាននាំគ្នាចូលទៅរកសាតិភិក្ខុកេវត្តបុត្រលុះចូលទៅដល់ហើយបានសួរសាតិភិក្ខុកេវត្តបុត្រដូច្នេះថាមនាលអាវុសោសាតិបានឮថាអ្នកមានទិដ្ឋិអាក្រក់កើតឡើងយ៉ាងនេះថាវិញ្ញាណនេះរមែងស្ទុះទៅអន្តលទៅមិនដាច់មិនคลายទៅជាអ្វីដតីឡើយយ៉ាងណាអាត្មាអញក៏បានដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុសំដែងហើយក៏យ៉ាងនោះដូច្នេះពិតមែនឬបបិទ្ធព្រះអង្គដ៏ចម្រើនការដែលខ្ញុំព្រះអង្គសួរយ៉ាងនេះហើយសាតិភិក្ខុកេវត្តបុត្រក៏បាននិយាយតបមកនឹងយើងខ្ញុំព្រះអង្គដូច្នេះថាមនាលអាវុសោទាំងឡាយវិញ្ញាណនេះរមែងស្ទុះទៅអន្តលទៅមិនคลายទៅជាអ្វីដតីឡើយយ៉ាងណាខ្ញុំក៏បានដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុសំដែងហើយក៏យ៉ាងនោះដែរដូច្នេះមែនបបិទ្ធព្រះអង្គដ៏ចម្រើនលំដាប់នោះយើងខ្ញុំព្រះអង្គមានចំណងនឹងដោះសាតិភិក្ខុកេវត្តបុត្រឲ្យរួចចាកទិដ្ឋិអាក្រក់នោះទើបនាំគ្នានិយាយពន្យល់ដាស់តឿនក្រើនរំលឹកថាមនាលអាវុសោសាតិអ្នកកុំនិយាយយ៉ាងនេះឡើយអ្នកកុំនិយាយបង្កាច់ព្រះមានព្រះភិក្ខុព្រោះការនិយាយបង្កាច់ព្រះមានព្រះភិក្ខុមិនប្រពៃទេត្បិតព្រះមានព្រះភិក្ខុទ្រង់មិនមានព្រះបន្ទូលយ៉ាងនេះឡើយមនាលអាវុសោសាតិព្រះមានព្រះភិក្ខុទ្រង់សំដែងហើយដោយអនេកបរិយាយថាវិញ្ញាណកើតឡើងព្រោះអាស្រ័យបច្ច័យបើវាចាក់បច្ច័យហើយការកើតឡើងនៃវិញ្ញាណក៏មិនមានបបិទ្ធព្រះអង្គដ៏ចម្រើនសាតិភិក្ខុកេវត្តបុត្រនោះកាលបើយើងខ្ញុំព្រះអង្គបាននិយាយពន្យល់ដាស់តឿនក្រើនរំលឹកយ៉ាងនេះហើយក៏នៅតែចូលចិត្តប្រកាន់ទិដ្ឋិអាក្រក់នោះដដែលហើយនិយាយប្រកែកតាមកម្លាំងថាមនាលអាវុសោទាំងឡាយវិញ្ញាណនេះរមែងស្ទុះទៅអន្តលទៅមិនដាច់មិនคลายទៅជាអ្វីដតីឡើយយ៉ាងណាខ្ញុំបានដឹងច្បាស់នៅធរដែលព្រះមានព្រះភិក្ខុសំដែងហើយក៏យ៉ាងនោះដែរដូច្នេះមែនបបិទ្ធព្រះអង្គដ៏ចម្រើនការដែលយើងខ្ញុំព្រះអង្គមិនអាចនឹងដោះសាតិភិក្ខុកេវត្តបុត្រ
ឲ្យរួចចាកទិដ្ឋិអាក្រក់នេះបានហើយទើបយើងខ្ញុំព្រះអង្គយកសេចក្តីនេះមកក្រាបបង្គំទូលព្រះមានព្រះភិយគ្រានោះព្រះមានព្រះភិយត្រាស់ហៅនៅភិក្ខុមួយរូបមកថាមនាលភិក្ខុចូលអ្នកមកអាយចូលអ្នកទៅហៅនៅសាតិភិក្ខុកេវត្តបុត្រតាមពាក្យនៃតថាគតថាមនាលអាវុសោសាតិព្រះសាស្តាទ្រង់ត្រាស់ហៅលោកភិក្ខុនោះទទួលព្រះពុទ្ធដីការបស់ព្រះមានព្រះភិក្ខុថាករុណាព្រះអង្គដូច្នេះហើយក៏ចូលទៅរកសាតិភិក្ខុកេវត្តបុត្រលុះចូលទៅដល់ហើយបាននិយាយទៅនឹងសាតិភិក្ខុកេវត្តបុត្រដូច្នេះថាមនាលអាវុសោសាតិព្រះសាស្តាត្រាស់ហៅលោកសាតិភិក្ខុកេវត្តបុត្រទទួលពាក្យភិក្ខុនោះថាករុណាអាវុសោដូច្នេះហើយក៏ចូលទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខុហើយអង្គុយក្នុងទីដ៏សមគួរកាលបើសាតិភិក្ខុកេវត្តបុត្រអង្គុយក្នុងទីដ៏សមគួរហើយព្រះមានព្រះភិក្ខុទ្រង់ត្រាស់សួរថាមនាលសាតិបានឮថាអ្នកមានទិដ្ឋិអាក្រក់កើតឡើងយ៉ាងនេះថាវិញ្ញាណនេះរមែងស្ទុះទៅអន្ទោលទៅមិនដាច់មិនคลายទៅជាអ្វីដតីឡើយយ៉ាងណាខ្ញុំបានដឹងច្បាស់នៅធម៌ដែលព្រះមានព្រះភិក្ខុសំដែងហើយក៏យ៉ាងនោះដែរដូច្នេះមែនឬសាតិភិក្ខុកេវត្តបុត្រក្រាបទូលថាបបពិតព្រះអង្គដ៏ចម្រើនវិញ្ញាណនេះរមែងស្ទុះទៅអន្ទោលទៅមិនដាច់មិនคลายទៅជារបស់ដតីឡើយយ៉ាងណាខ្ញុំព្រះអង្គបានដឹងច្បាស់នៅធម៌ដែលព្រះមានព្រះភិក្ខុសំដែងហើយក៏យ៉ាងនោះដែរដូច្នេះមែនព្រះអង្គត្រាស់សួរថាមនាលសាតិវិញ្ញាណនោះតើដូចម្ដេចសាតិភិក្ខុក្រាបបង្គំទូលថាបបពិតព្រះអង្គដ៏ចម្រើនសភាវៈណាដែលនិយាយបានអាចទទួលអារម្មណ៍បានបុគ្គលរមែងសោយវិបាកនៃកម្មទាំងឡាយល្អនិងអាក្រក់ព្រោះសភាវៈនោះសភាវៈនោះហៅថាវិញ្ញាណព្រះអង្គត្រាស់ថាមនាលមោក្ខបុរសអ្នកដឹងច្បាស់នៅធម៌ដែលតថាគតសំដែងហើយយ៉ាងណាអំពីសំណាក់បុគ្គលណាមនាលមោក្ខបុរសក្រែងតថាគតបានសំដែងហើយដោយអនេកបរិយាយថាវិញ្ញាណកើតឡើងព្រោះអាស្រ័យបច្ច័យបើវាចាបច្ច័យហើយការកើតឡើងនៃវិញ្ញាណក៏មិនមានដូច្នោះទេឬមនាលមោក្ខបុរសហេតុដូចម្ដេចក៏បានជាអ្នកពលបង្កាច់តថាគតដោយគំនិតដែលខ្លួនប្រកាន់ខុសវិញអ្នកឈ្មោះថាគោះរំលើងនៅខ្លួនផងឈ្មោះថាសោយនៅអកុសលដ៏ច្រើនផងមនាលមោក្ខបុរសព្រោះថាគំនិតដែលប្រកាន់ខុសរបស់អ្នកនោះ
និងប្រព្រឹត្តទៅដើម្បីមិនជាប្រយោជន៍ដើម្បីសេចក្តីទុក្ខអស់កាលយូរអង្វែងគ្រានោះឯងព្រះមានព្រះភិក្ខត្រាស់សួរភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសំគាល់សេចក្តីនោះថាដោយម្ដេចសាតិភិក្ខុកេវត្តបុត្រនេះឈ្មោះថាធ្វើឲ្យកក់ក្តៅក្នុងធម្មវិន័យនោះបានឬទេពួកភិក្ខុក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនធ្វើដោយម្ដេចនឹងបានបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនោះមិនមែនដូច្នោះទេការដែលពួកភិក្ខុនិយាយយ៉ាងនេះហើយសាតិភិក្ខុកេវត្តបុត្រក៏នៅស្ងៀមអៀនខ្មាស់អោនកចុះសំយងមុខចុះអង្គុយសញ្ជប់សញ្ជឹងមិនមានប្រាជ្ញាគ្រានោះព្រះមានព្រះភិក្ខុទ្រង់ជ្រាបសាតិភិក្ខុកេវត្តបុត្រនៅស្ងៀមអៀនខ្មាស់អោនកចុះសំយងមុខចុះអង្គុយសញ្ជប់សញ្ជឹងមិនមានប្រាជ្ញាហើយទើបត្រាស់សួរសាតិភិក្ខុកេវត្តបុត្រថាមនាលមោក្ខៈបុរសអ្នកប្រកាសជានៅតែប្រកាន់ខ្ជាប់ដោយទិដ្ឋិអាក្រក់របស់ខ្លួននេះតែម្យ៉ាងឬតថាគតនឹងអាលសាកសួរពួកភិក្ខុដែលនៅក្នុងទីនេះលំដាប់នោះព្រះមានព្រះភិក្ខុត្រាស់សួរពួកភិក្ខុថាមនាលភិក្ខុទាំងឡាយសាតិភិក្ខុកេវត្តបុត្រនេះពោលបង្កាច់តថាគតដោយគំនិតដែលខ្លួនប្រកាន់ខុសផងឈ្មោះថាគាស់រំលើងនៅខ្លួនផងឈ្មោះថាទទួលនៅអកុសលដ៏ច្រើនផងយ៉ាងណាចំណែកអ្នកទាំងឡាយនឹងយល់ច្បាស់នៅធរដែលតថាគតសំដែងហើយយ៉ាងនោះដែរឬពួកភិក្ខុក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គមិនបានយល់ដូច្នោះទេបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះថាព្រះមានព្រះភិក្ខុបានសំដែងប្រោសយើងខ្ញុំព្រះអង្គដោយអនេកបរិយាយថាវិញ្ញាណកើតឡើងព្រោះអាស្រ័យបច្ច័យបើវាចាក់បច្ច័យហើយការកើតឡើងនៃវិញ្ញាណក៏មិនមានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយពាក្យអ្នកទាំងឡាយនោះត្រូវពិតហើយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយយល់ច្បាស់នៅធម៌ដែលតថាគតសំដែងហើយយ៉ាងនេះជាការប្របីពិតមនាលភិក្ខុទាំងឡាយព្រោះតថាគតបានសំដែងហើយដោយអនេកបរិយាយថាវិញ្ញាណកើតឡើងព្រោះអាស្រ័យបច្ច័យបើវាចាក់បច្ច័យហើយការកើតឡើងនៃវិញ្ញាណក៏មិនមានបើដូច្នោះសាតិភិក្ខុកេវត្តបុត្រនេះពិតជាពោលបង្កាច់តថាគតដោយគំនិតដែលខ្លួនប្រកាន់ខុសផងឈ្មោះថាគាស់រំលើងនៅខ្លួនផងឈ្មោះថាទទួលនៅអកុសលដ៏ច្រើនផងព្រោះថាការប្រកាន់ខុសរបស់មោក្ខបុរសនោះនឹងប្រព្រឹត្តទៅដើម្បីមិនជាប្រយោជន៍ដើម្បីសេចក្តីទុក្ខអស់កាលយូរអង្វែងមនាលភិក្ខុទាំងឡាយវិញ្ញាណកើតឡើងព្រោះអាស្រ័យបច្ច័យណាបច្ច័យណាក៏ដល់នៅកិរិយា
រាប់តាមបច្ច័យនោះនោះដូចវិញ្ញាណកើតឡើងព្រោះអាស្រ័យភ្នែកនិងរូបដល់នៅកិរិយារាប់ថាចក្ខុវិញ្ញាណការដឹងដោយសារភ្នែកវិញ្ញាណកើតឡើងព្រោះអាស្រ័យត្រចៀកនិងសំឡេងដល់នៅកិរិយារាប់ថាសោតវិញ្ញាណការដឹងដោយសារត្រចៀកវិញ្ញាណកើតឡើងព្រោះអាស្រ័យច្រមុះនិងក្លិនដល់នៅកិរិយារាប់ថាឃាននៅវិញ្ញាណការដឹងដោយសារច្រមុះវិញ្ញាណកើតឡើងព្រោះអាស្រ័យអណ្ដាតនិងរស់ដល់នៅកិរិយារាប់ថាជីវហាវិញ្ញាណការដឹងដោយសារអណ្ដាតវិញ្ញាណកើតឡើងព្រោះអាស្រ័យកាយនិងរបស់ដែលប៉ះនឹងកាយដល់នៅកិរិយារាប់ថាកាយវិញ្ញាណការដឹងដោយសារកាយវិញ្ញាណកើតឡើងព្រោះអាស្រ័យចិត្តនិងធម្មារម្មណ៍ដល់នៅកិរិយារាប់ថាមโนវិញ្ញាណការដឹងដោយសារចិត្តមនីលភិក្ខុទាំងឡាយដូចជាភ្លើងឆេះអាស្រ័យនឹងវត្ថុណាវត្ថុណាក៏ដល់នៅកិរិយារាប់តាមវត្ថុនោះនោះដូចជាភ្លើងឆេះព្រោះអាស្រ័យអស់ដល់នៅកិរិយារាប់ថាភ្លើងអស់ភ្លើងឆេះព្រោះអាស្រ័យប្រឆេះឬប៉ុយដល់នៅកិរិយារាប់ថាភ្លើងប៉ុយភ្លើងឆេះព្រោះអាស្រ័យស្មៅដល់នៅកិរិយារាប់ថាភ្លើងស្មៅភ្លើងឆេះព្រោះអាស្រ័យអាចកោដល់នៅកិរិយារាប់ថាភ្លើងអាចកោភ្លើងឆេះព្រោះអាស្រ័យអង្កាមដល់នៅកិរិយារាប់ថាភ្លើងអង្កាមភ្លើងឆេះព្រោះអាស្រ័យសំរាមដល់នៅកិរិយារាប់ថាភ្លើងសំរាមយ៉ាងណាមិញមនីលភិក្ខុទាំងឡាយវិញ្ញាណកើតឡើងព្រោះអាស្រ័យនឹងបច្ច័យណាណាក៏ដល់នៅកិរិយារាប់តាមបច្ច័យនោះនោះដូចជាវិញ្ញាណកើតឡើងព្រោះអាស្រ័យភ្នែកនិងរូបដល់នៅកិរិយារាប់ថាចក្ខុវិញ្ញាណវិញ្ញាណកើតឡើងព្រោះអាស្រ័យត្រចៀកនិងសំឡេងដល់នៅកិរិយារាប់ថាសោតវិញ្ញាណវិញ្ញាណកើតឡើងព្រោះអាស្រ័យច្រមុះនិងក្លិនដល់នៅកិរិយារាប់ថាឃាននៅវិញ្ញាណវិញ្ញាណកើតឡើងព្រោះអាស្រ័យអណ្ដាតនិងរស់ដល់នៅកិរិយារាប់ថាជីវហាវិញ្ញាណវិញ្ញាណកើតឡើងព្រោះអាស្រ័យកាយនិងរបស់ដែលប៉ះនឹងកាយដល់នៅកិរិយារាប់ថាកាយវិញ្ញាណវិញ្ញាណកើតឡើងព្រោះអាស្រ័យចិត្តនិងធម្មារម្មណ៍ដល់នៅកិរិយារាប់ថាមโนវិញ្ញាណយ៉ាងនោះដែរមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញនៅខណ្ឌបញ្ចកនេះដែលកើតឡើងហើយឬទេពួកភិក្ខុក្រាបទូលថាព្រះករុណាព្រះអង្គមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញថាខណ្ឌបញ្ចកនោះ
កើតឡើងព្រោះតែអាហារដូច្នោះឬទេព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញថាខណ្ឌបញ្ចកៈនោះដែលកើតឡើងហើយរមែងរលត់ទៅវិញជាធម្មតាព្រោះរលត់អាហារនោះដែរឬទេព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយវិចិកិច្ឆាតែងកើតឡើងព្រោះសេចក្តីសង្ស័យថាខណ្ឌបញ្ចកៈនេះកើតហើយឬមិនកើតទេដូច្នេះដែរឬទេព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយវិចិកិច្ឆាកើតឡើងព្រោះសេចក្តីសង្ស័យថាខណ្ឌបញ្ចកៈតែងកើតឡើងព្រោះអាហារនោះឬមិនមែនទេដូច្នេះដែរឬព្រះករុណាព្រះអង្គវិចិកិច្ឆាកើតឡើងព្រោះសេចក្តីសង្ស័យថាខណ្ឌបញ្ចកៈដែលកើតហើយរលត់ទៅវិញជាធម្មតាព្រោះតែរលត់អាហារនោះឬមិនមែនដូច្នេះឬទេព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយកាលបុគ្គលឃើញច្បាស់ដោយបញ្ញាដ៏ប្របីតាមពិតថាខណ្ឌបញ្ចកៈនេះកើតហើយដូច្នេះបុគ្គលនោះឈ្មោះថាលះបង់វិចិកិច្ឆាបានឬទេព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយកាលបុគ្គលឃើញច្បាស់ដោយបញ្ញាដ៏ប្របីតាមពិតថាខណ្ឌបញ្ចកៈកើតឡើងព្រោះអាហារនោះដូច្នេះបុគ្គលនោះឈ្មោះថាលះបង់វិចិកិច្ឆាបានឬទេព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយកាលបុគ្គលឃើញច្បាស់ដោយបញ្ញាដ៏ប្របីតាមពិតថាខណ្ឌបញ្ចកៈដែលកើតហើយរមែងរលត់ទៅវិញជាធម្មតាព្រោះរលត់អាហារនោះដូច្នេះបុគ្គលនោះឈ្មោះថាលះបង់វិចិកិច្ឆាបានឬទេព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមិនមានវិចិកិច្ឆាក្នុងខណ្ឌបញ្ចកៈនោះថាខណ្ឌបញ្ចកៈនេះកើតហើយដូច្នេះឬព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមិនមានវិចិកិច្ឆាក្នុងខណ្ឌបញ្ចកៈនោះថាខណ្ឌបញ្ចកៈនោះកើតឡើងព្រោះអាហារដូច្នេះឬព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយមិនមានវិចិកិច្ឆាក្នុងខណ្ឌបញ្ចកៈនោះថាខណ្ឌបញ្ចកៈដែលកើតឡើងរមែងរលត់ទៅវិញជាធម្មតាព្រោះរលត់អាហារនោះដូច្នេះឬព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយយល់ត្រូវដោយបញ្ញាដ៏ប្របីតាមសេចក្តីពិតថាខណ្ឌបញ្ចកៈនេះកើតហើយដូច្នេះឬព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយយល់ឃើញត្រូវដោយបញ្ញាដ៏ល្អតាមពិតថាខណ្ឌបញ្ចកៈកើតឡើងព្រោះអាហារដូច្នេះឬព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយយល់ឃើញត្រូវដោយប្រាជ្ញាដ៏ប្របីតាមសេចក្តីពិតថា
ខន្ធបញ្ចកៈដែលកើតហើយរមែងរលត់ទៅវិញជាធម្មតាព្រោះរលត់អាហារនោះដូច្នេះឬព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយបើអ្នកទាំងឡាយជាប់ជំពាក់រីករាយគួចកាន់រាប់អានទិដ្ឋិនេះថាបរិសុទ្ធយ៉ាងនេះផលផងយ៉ាងនេះដោយតណ្ហានិងទិដ្ឋិមនាលភិក្ខុទាំងឡាយចុះអ្នកទាំងឡាយយល់ច្បាស់នៅធម៌មានឧបមាដូចជាផែដែលតថាគតសំដែងហើយដើម្បីប្រយោជន៍និងរើខ្លួនចិញ្ចាអោខៈទាំង4មិនមែនដើម្បីប្រយោជន៍និងប្រកាន់ខណ្ឌបញ្ចកៈខ្លះឬទេបបិទ្ធព្រះអង្គដ៏ចម្រើនមិនដូច្នោះទេមនាលភិក្ខុទាំងឡាយបើអ្នកទាំងឡាយមិនជាប់ជំពាក់មិនរីករាយមិនគួចកាន់មិនរាប់អានទិដ្ឋិនេះថាបរិសុទ្ធយ៉ាងនេះផលផងយ៉ាងនេះដោយអំណាចតណ្ហានិងទិដ្ឋិទេមនាលភិក្ខុទាំងឡាយចុះអ្នកទាំងឡាយយល់ច្បាស់នៅធម៌មានឧបមាដូចជាផែដែលតថាគតសំដែងហើយដើម្បីនឹងរើខ្លួនចិញ្ចាអោខៈទាំង4មិនមានប្រយោជន៍និងប្រកាន់ខណ្ឌបញ្ចកៈខ្លះឬទេព្រះករុណាព្រះអង្គមនាលភិក្ខុទាំងឡាយអាហារដែលប្រព្រឹត្តទៅដើម្បីតាំងនៅមន់របស់ពួកសត្វដែលកើតហើយផងប្រព្រឹត្តទៅដើម្បីអនុគ្រោះដល់ពួកសត្វដែលកំពុងកើតផងនេះមាន4ប្រការអាហារទាំង4ប្រការតើដូចម្តេចគឺកវៈលិង្ការាហាដែលក្រោតក្រៀតឬល្អិតជាទី1ភាសាហាជាទី2មគ្គសញ្ចេតនាហាជាទី3វិញ្ញាណាហាជាទី4មនាលភិក្ខុទាំងឡាយចុះអាហារទាំង4នេះមានអ្វីជាហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាដែនកើតអាហារទាំង4នេះមានតណ្ហាជាហេតុមានតណ្ហានាំឲ្យកើតមានតណ្ហាជាកំណើតមានតណ្ហាជាដែនកើតមនាលភិក្ខុទាំងឡាយក៏តណ្ហានេះមានអ្វីជាហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាដែនកើតតណ្ហាមានវេទនាជាហេតុមានវេទនានាំឲ្យកើតមានវេទនាជាកំណើតមានវេទនាជាដែនកើតមនាលភិក្ខុទាំងឡាយក៏វេទនានេះមានអ្វីជាហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាដែនកើតវេទនាមានភាសៈជាហេតុមានភាសៈនាំឲ្យកើតមានភាសៈជាកំណើតមានភាសៈជាដែនកើតមនាលភិក្ខុទាំងឡាយក៏ភាសៈនេះមានអ្វីជាហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាដែនកើតភាសៈមាន
សលាយតនៈជាហេតុមានសលាយតនៈនាំឲ្យកើតមានសលាយតនៈជាកំណើតមានសលាយតនៈជាដែនកើតមនាលភិក្ខុទាំងឡាយកសលាយតនៈនេះមានអវ័យជាហេតុមានអវ័យនាំឲ្យកើតមានអវ័យជាកំណើតមានអវ័យជាដែនកើតសលាយតនៈមាននាមរូបជាហេតុមាននាមរូបនាំឲ្យកើតមាននាមរូបជាកំណើតមាននាមរូបជាដែនកើតមនាលភិក្ខុទាំងឡាយកនាមរូបនេះមានអវ័យជាហេតុមានអវ័យនាំឲ្យកើតមានអវ័យជាកំណើតមានអវ័យជាដែនកើតនាមរូបមានវិញ្ញាណជាហេតុមានវិញ្ញាណនាំឲ្យកើតមានវិញ្ញាណជាកំណើតមានវិញ្ញាណជាដែនកើតមនាលភិក្ខុទាំងឡាយក៏វិញ្ញាណនេះមានអវ័យជាហេតុមានអវ័យនាំឲ្យកើតមានអវ័យជាកំណើតមានអវ័យជាដែនកើតវិញ្ញាណមានសង្ខារជាហេតុមានសង្ខារនាំឲ្យកើតមានសង្ខារជាកំណើតមានសង្ខារជាដែនកើតមនាលភិក្ខុទាំងឡាយក៏សង្ខារទាំងឡាយនេះមានអវ័យជាហេតុមានអវ័យនាំឲ្យកើតមានអវ័យជាកំណើតមានអវ័យជាដែនកើតសង្ខារទាំងឡាយមានអវិជ្ជាជាហេតុមានអវិជ្ជានាំឲ្យកើតមានអវិជ្ជាជាកំណើតមានអវិជ្ជាជាដែនកើតមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យនាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យភាសៈកើតមានព្រោះសលាយតនៈជាបច្ច័យវេទនាកើតមានព្រោះភាសៈជាបច្ច័យតណ្ហាកើតមានព្រោះវេទនាជាបច្ច័យឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យភពកើតមានព្រោះឧបាទានជាបច្ច័យជាតិកើតមានព្រោះភពជាបច្ច័យសេចក្តីចាស់ស្លាប់កើតមានព្រោះជាតិជាបច្ច័យការសោកខ្សឹកខ្សួលលំបាកកាយលំបាកចិត្តនិងការចង្អៀតចង្អល់ទាំងឡាយក៏កើតមានព្រមអាកិរិយាកើតឡើងនៃកងទុកទាំងអស់នេះរមែងមានយ៉ាងនេះដូច្នេះឯងពាក្យថាជរាមរណៈកើតមានព្រោះជាតិជាបច្ច័យដូច្នេះនេះតថាគតសំដែងហើយមែនមនាលភិក្ខុទាំងឡាយចុះជរាមរណៈកើតមានព្រោះជាតិជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកៈនោះទេឬដោយប្រការដូចម្ដេចបបពិតព្រះអង្គដ៏ចម្រើនជរាមរណៈកើតមានព្រោះជាតិជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកៈនោះយ៉ាងនេះថាជរាមរណៈកើតមានព្រោះជាតិជាបច្ច័យដែរពាក្យថា
ជាតិកើតមានព្រោះភពជាបច្ច័យដូច្នេះនេះតថាគតបានសម្ដែងហើយមែនមនាលភិក្ខុទាំងឡាយចុះជាតិកើតមានព្រោះភពជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកនោះទេឬដោយប្រការដោយម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនជាតិកើតមានព្រោះភពជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកនោះយ៉ាងនេះថាជាតិកើតមានព្រោះភពជាបច្ច័យដែរពាក្យថាភពកើតមានព្រោះឧបាទានជាបច្ច័យដូច្នេះនេះតថាគតសម្ដែងហើយមែនមនាលភិក្ខុទាំងឡាយចុះភពកើតមានព្រោះឧបាទានជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកនោះទេឬដោយប្រការដោយម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនភពកើតមានព្រោះឧបាទានជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកនោះយ៉ាងនេះថាភពកើតមានព្រោះឧបាទានជាបច្ច័យដែរពាក្យថាឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យដូច្នេះនេះតថាគតបានសម្ដែងហើយមែនមនាលភិក្ខុទាំងឡាយចុះឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកនោះទេឬដោយប្រការដូចម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកនោះយ៉ាងនេះថាឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យដែរពាក្យថាតណ្ហាកើតមានព្រោះវេទនាជាបច្ច័យដូច្នេះនេះតថាគតសម្ដែងហើយមែនមនាលភិក្ខុទាំងឡាយចុះតណ្ហាកើតមានព្រោះវេទនាជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកនោះទេឬដោយប្រការដូចម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនតណ្ហាកើតមានព្រោះវេទនាជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកនោះយ៉ាងនេះថាតណ្ហាកើតមានព្រោះវេទនាជាបច្ច័យដែរពាក្យថាវេទនាកើតមានព្រោះផាសៈជាបច្ច័យដូច្នេះនេះតថាគតសម្ដែងហើយមែនមនាលភិក្ខុទាំងឡាយចុះវេទនាកើតមានព្រោះផាសៈជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកនោះទេឬដោយប្រការដោយម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនវេទនាកើតមានព្រោះផាសៈជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកនោះយ៉ាងនេះថាវេទនាកើតមានព្រោះផាសៈជាបច្ច័យដែរពាក្យថាផាសៈកើតមានព្រោះសលាយតនៈជាបច្ច័យដូច្នេះនេះតថាគតសម្ដែងហើយមែនមនាលភិក្ខុទាំងឡាយចុះផាសៈកើតមានព្រោះសលាយតនៈជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកនោះទេឬដោយប្រការដោយម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនផាសៈកើតមានព្រោះសលាយតនៈជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកនោះយ៉ាងនេះថាផាសៈ
កើតមានព្រោះសលាយតនៈជាបច្ច័យដែរពាក្យថាសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យដូច្នេះនេះតថាគតសំដែងហើយមែនមនីលភិក្ខុទាំងឡាយចុះសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកៈនោះទេឬដោយប្រការដោយម្ដេចបបពិតព្រះអង្គដ៏ចម្រើនសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកៈនោះយ៉ាងនេះថាសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យដែរពាក្យថានាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យដូច្នេះនេះតថាគតបានសំដែងហើយមែនមនីលភិក្ខុទាំងឡាយចុះនាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកៈនោះទេឬដោយប្រការដោយម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើននាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកៈនោះយ៉ាងនេះថានាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យដែរពាក្យថាវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យដូច្នេះនេះតថាគតបានសំដែងហើយមែនមនីលភិក្ខុទាំងឡាយចុះវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកៈនោះទេឬដោយប្រការដោយម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកៈនោះយ៉ាងនេះថាវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យដែរពាក្យថាសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យដូច្នេះនេះតថាគតសំដែងហើយមែនមនីលភិក្ខុទាំងឡាយចុះសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យមិនមានក្នុងខណ្ឌបញ្ចកៈនោះទេឬដោយប្រការដោយម្ដេចបបិទ្ធព្រះអង្គដ៏ចម្រើនសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យដូច្នេះមែនទាំងយើងខ្ញុំព្រះអង្គក៏មានសេចក្តីយល់ឃើញក្នុងខណ្ឌបញ្ចកៈនោះយ៉ាងនេះថាសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យដែរព្រះអង្គត្រាស់ថាមនីលភិក្ខុទាំងឡាយពាក្យនោះត្រូវល្អណាស់ហើយមនីលភិក្ខុទាំងឡាយពួកអ្នកក៏និយាយយ៉ាងនេះតថាគតក៏និយាយយ៉ាងនេះដូច្នេះដែរកាលបើបច្ច័យមានអវិជ្ជាជាដើមនេះកើតហើយផលមានសង្ខារជាដើមនេះក៏កើតឡើងផលមានសង្ខារជាដើមនេះកើតឡើងព្រោះកើតឡើងនៃបច្ច័យមានអវិជ្ជាជាដើមនេះត្បិតថាសង្ខារទាំងឡាយកើតមានព្រោះតែអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យនាមរូបកើតមានព្រោះវិញ្ញាណជាបច្ច័យសលាយតនៈកើតមានព្រោះនាមរូបជាបច្ច័យភាសៈកើតមានព្រោះសលាយតនៈជាបច្ច័យ
វេទនាកើតមានព្រោះផាសៈជាបច្ច័យតណ្ហាកើតមានព្រោះវេទនាជាបច្ច័យឧបាទានកើតមានព្រោះតណ្ហាជាបច្ច័យភពកើតមានព្រោះឧបាទានជាបច្ច័យជាតិកើតមានព្រោះភពជាបច្ច័យសេចក្តីចាស់ស្លាប់សោកខ្សឹកខ្សួលលំបាកកាយលំបាកចិត្តនិងសេចក្តីចង្អៀតចង្អល់ទាំងឡាយក៏កើតមានព្រោះជាតិជាបច្ច័យកិរិយាកើតឡើងនៃកងទុកទាំងនេះរមែងមានយ៉ាងនេះដូច្នេះឯងមួយទៀតសេចក្តីរលត់នៃសង្ខារព្រោះតែវិនាសនិងរលត់មិនសល់នៃអវិជ្ជាសេចក្តីរលត់នៃវិញ្ញាណព្រោះរលត់សង្ខារសេចក្តីរលត់នៃនាមរូបព្រោះរលត់វិញ្ញាណសេចក្តីរលត់នៃសលាយតនៈព្រោះរលត់នាមរូបសេចក្តីរលត់នៃភាសៈព្រោះរលត់សលាយតនៈសេចក្តីរលត់នៃវេទនាព្រោះរលត់ភាសៈសេចក្តីរលត់នៃតណ្ហាព្រោះរលត់វេទនាសេចក្តីរលត់នៃឧបាទានព្រោះរលត់តណ្ហាសេចក្តីរលត់នៃភពព្រោះរលត់ឧបាទានសេចក្តីរលត់នៃជាតិព្រោះរលត់ភពសេចក្តីចាស់ស្លាប់រលត់ព្រោះរលត់ជាតិសោកខ្សឹកខ្សួលលំបាកកាយលំបាកចិត្តនិងសេចក្តីចង្អៀតចង្អល់ក៏សឹងតែរលត់ទៅសេចក្តីរលត់នៃកងទុកទាំងអស់នេះរមែងមានយ៉ាងនេះដូច្នេះឯងសូមអនុមោទនាសូមមេត្តាទ្រង់ព្រះសន្តាប់និងស្ដាប់បន្តសត្វតនបេដកលេខ22មហាតណ្ហាសង្ខយសូត្រទី8ទំព័រទី172ឃ្លាបទី89និងសូមមេត្តាជួយកែតម្រូវរាល់កំហុសខុសឆ្គងសូមអ